Oh, you've done her. I know what you mean. Bongkar. Cái camera mơ một lần nữa.
ខ្ញុំមិនបាននិយាយទេ ចាំ ទួក ចោតទៀត ដែរ ចាំ បាត់ទៀត ទៀត ទេ អូ ខ្ញុំ គួរ មក